មិនថាខ្ញុំឬអ្នកទាំងអស់គ្នាទេនៅពេលដែលយើងចង់ចាប់ផ្ដើមឬមួយក៏ផ្លាស់ប្ដូរអ្វីមួយគឺតែងតែមានបញ្ហារាប់រយរាប់ពាន់ចូលមករារាំងនៅចំណុចដំបូងសួស្តីអ្នកទាំងអស់គ្នាខ្ញុំណាសៀតអ្នកទាំងអស់គ្នាដឹងអត់ថា70%នៃមនុស្សគឺបានត្រឹមតែគិតហើយមិនចាប់ផ្ដើម25%នៃមនុស្សចាប់ផ្ដើមប៉ុន្តែបោះបង់ហើយ5%នៃមនុស្សគឺចាប់ផ្ដើមហើយពួកគេមិនបោះបង់ទេរហូតទាល់តែទទួលបានលទ្ធផលហើយយើងមកនេះយើងមករំកិលខ្លួនឯងឲ្យចូលទៅក្នុងចំណោមមនុស្ស5%ដែលចាប់ផ្ដើមមិនបោះបង់រហូតទាល់តែទទួលបានលទ្ធផលសម្រាប់បញ្ហាមួយចំនួនដែលមនុស្សយើងភាគច្រើនជួបនៅពេលដែលយើងចាប់ផ្ដើមដំបូងៗគឺមានប្រហាក់ប្រហែលគ្នាយើងបាននិយាយគ្នាជាច្រើនលើកមកហើយថានៅពេលដែលយើងចង់ដោះស្រាយបញ្ហាមួយបានទាល់តែយើងដឹងច្បាស់ពីបញ្ហាឬមួយក៏មូលហេតុដែលវាកើតឡើងនឹងដូច្នេះហើយទើបខ្ញុំលើកយកបញ្ហា7ចំណុចដែលវាជាបញ្ហារួមសម្រាប់អ្នកទាំងអស់គ្នាដែលជាអ្នកចាប់ផ្ដើមដំបូងគឺមានដូចគ្នាចំពោះបញ្ហាទី1ដែលធំចម្បងហើយគ្រប់គ្នាតែងតែជួបប្រទះនោះគឺបញ្ហាខ្លាចគេនិយាយពីនេះខ្លាចគេនិយាយពីនោះនៅពេលដែលយើងចាប់ផ្ដើមដំបូងសម្រាប់ខ្ញុំផ្ទាល់ក៏ជួបបញ្ហានឹងដូចគ្នាដែរយើងតែងតែភ័យខ្លាចថាតើគេគិតយ៉ាងម៉េចចំពោះការចាប់ផ្ដើមរបស់យើងដូចជាខ្ញុំផ្ទាល់អញ្ចឹងខ្ញុំនៅពេលដែលខ្ញុំចាប់ផ្ដើមជា content creator ដំបូងបញ្ហាដែលជួបគឺអានឹងឯង fear of judgment ហ្នឹងតែតាមពិតទៅអ្នកទាំងអស់គ្នាពួកគេរវល់រស់នៅជីវិតគេផ្ទាល់ខ្លួនហើយយើងក៏រវល់រស់នៅជីវិតយើងផ្ទាល់ខ្លួនដូចគ្នាអញ្ចឹងគេអត់មានពេលមកមើលឬមួយក៏មកថាស្ដីឬមួយក៏យើងធ្វើអញ្ចេះចោះអីទេអញ្ចឹងហើយបើសិនជាអ្នកទាំងអស់គ្នាមានអ្វីដែលត្រូវធ្វើយើងគួរតែធ្វើទៅជៀសវាងការសោកស្ដាយនៅថ្ងៃក្រោយបើសិនជាគេចាប់អារម្មណ៍មកលើយើងឬមួយក៏គេស្ដីថាឲ្យយើងក៏មិនលើសពី2វិនាទីឬមួយក៏1នាទីដែររួចហើយគេក៏ត្រឡប់ទៅរស់នៅជីវិតគេវិញហើយសម្រាប់បញ្ហាទី2មួយនេះក៏វាអាចជាបញ្ហារួមឬមួយក៏ធំមួយដែរគឺការមិនទុកចិត្តខ្លួនឯងយើងតែងតែសួរខ្លួនឯងថាតើយើងល្អគ្រប់គ្រាន់ឬមួយទៅតើគំនិតរបស់យើងឬមួយក៏អ្វីដែលយើងត្រូវធ្វើនឹងវាល្អឬមួយក៏វាយ៉ាងម៉េចអាហ្នឹងហើយគឺការមិនទុកចិត្តខ្លួនឯងហើយសម្រាប់បញ្ហានេះផ្ទាល់មិនមែនមានតែយើងឬមួយក៏អ្នកទាំងអស់គ្នាគឺជារួមជាទូទៅហ្មង Alright guys យើងមកចូលដល់ចំពោះបញ្ហាទី3សម្រាប់បញ្ហាទី3នេះគឺយើងតែងតែគិតច្រើនពេកយើងគិតថាតើតែយើងមានអ្វីគ្រប់គ្រាន់ដើម្បីចាប់ផ្ដើមតើតែយើងមានគម្រោងផែនការអីមួយដែលល្អឥតខ្ចោះដើម្បីចាប់ផ្ដើមតែតែពិតទៅគឺការចាប់ផ្ដើមគឺវាជារឿងដែលល្អឥតខ្ចោះហើយអ្នកទាំងអស់គ្នាយើងតែងតែគិតថាតើតែយើងត្រូវមានរបស់នេះរបស់នោះទើបយើងអាចចាប់ផ្ដើមបានដូច្នេះហើយអ្នកទាំងអស់គ្នាជំនួសដោយការរងចាំអ្វីមួយដែលល្អឥតខ្ចោះយើងគួរតែចាប់ផ្ដើមទៅប្រើអ្វីដែលយើងមានហើយជាមួយគំនិតដែលយើងមានហើយប្រើវាឲ្យអស់លទ្ធភាពទៅព្រោះនៅចំណុចដំបូងគឺវាមានការខ្វះខាតមិនថាគំនិតមិនថាឧបករណ៍មិនថាអ្វីក៏ដោយអញ្ចឹងហើយទើបយើងត្រូវតែចាប់ផ្ដើមវាទៅហើយយើងធ្វើឲ្យវារីកចម្រើនម្ដងបន្តិចម្ដងបន្តិចទៅចំពោះបញ្ហាទី4នេះគឺការភ័យខ្លាចទៅនឹងភាពបរាជ័យវាអត់មានរឿងអីដែលជារឿងបរាជ័យណាអ្នកគ្នាតតែយើងបោះបង់មិនព្រមឈប់ធ្វើវាយើងសាកធ្វើហើយវាអត់ទទួលបានលទ្ធផលអានឹងវាមិនមែនជាការបរាជ័យទេប៉ុន្តែបើសិនជាយើងអត់សាកអត់ចាប់ផ្ដើមសោះអានឹងបានវាជាភាពបរាជ័យពិតប្រាកដដូច្នេះហើយនៅពេលដែលយើងសាកល្បងឬមួយក៏ចាប់ផ្ដើមអ្វីមួយហើយវាអត់ទទួលបានលទ្ធផលអ្នកទាំងអស់គ្នារៀនពីវាហើយចូលមានមោទនភាពលើខ្លួនឯងព្រោះមនុស្សមួយចំនួនមិនសំបីតែចាប់ផ្ដើមឬមួយក៏ផ្ដល់ឱកាសឲ្យខ្លួនឯងនៅការចាប់ផ្ដើមមួយទេហើយបើសិនជាអ្នកទាំងអស់គ្នាអាចចាប់ផ្ដើមឬមួយក៏អាចចោះដៃធ្វើអ្វីមួយហើយអានឹងវាគឺជារឿងអស្ចារ្យហើយសម្រាប់បញ្ហាមួយទៀតក៏អាចជាបញ្ហាធំមួយដែរគឺការប្រៀបធៀបខ្លួនឯងទៅនឹងជាមួយនឹងអ្នកដទៃយើងតែងតែប្រៀបធៀបខ្លួនឯងជាមួយនឹងអ្នកនេះជាមួយនឹងអ្នកនោះទាំងដែលយើងអត់ដឹងផងថាគេដល់ចំណុចទី100ហើយហើយយើងគឺជាស្ថិតនៅក្នុងចំណុចចាប់ផ្ដើមនៅឡើយប្រសិនជាអ្នកទាំងអស់គ្នាចង់ប្រៀបធៀបខ្លួនឯងជាមួយនឹងអ្នកដទៃចូលប្រៀបធៀបទៅលើមនុស្សដែលមានកម្រិតឬមួយក៏ level ប្រហាក់ប្រហែលជាមួយនឹងយើងដែរបើសិនជាយើងនៅក្នុងចំណុចទី1យើងក៏គុំតែប្រៀបធៀបខ្លួនឯងទៅនឹងអ្នកដែលទៅដល់ចំណុចទី100ហើយអីយើងប្រៀបធៀបខ្លួនឯងទៅនឹងមនុស្សដែលស្ថិតនៅក្នុងចំណុចទី1ឬមួយក៏ទី2ដូចគ្នាទៅអានឹងវាមិនធ្វើឲ្យយើងគិតច្រើនឬមួយក៏វាជាបញ្ហាដល់យើងទេល្អហ្មងទៅយើងក៏គុំតែគុំប្រៀបធៀបខ្លួនឯងជាមួយនឹងអ្នកដទៃអីយើងអាចរៀនពីគេបានហើយរៀនពីខ្លួនឯងហើយយើងធ្វើអ្វីដែលជារឿងខ្លួនយើងផ្ទាល់ទៅទី6ហើយអ្នកទាំងអស់គ្នាមកដល់នេះគឺ ចំពោះបញ្ហាទី6នេះគឺខ្វះនៅការគ្រប់គ្រងឬមួយក៏ support នៅពេលដែលយើងនៅក្នុងចំណុចទី1អត់មានអ្នកជឿអត់មានអ្នកជួយមានតែយើងខ្លួនយើងផ្ទាល់ជាមួយនឹងគំនិតដែលយើងមានហើយព្យាយាមធ្វើខ្លួនឯងទាំងអស់តែម្ដងត្រង់នេះវាអាចជាបញ្ហាសម្រាប់មនុស្សគ្រប់គ្នាទូទៅដែរព្រោះខ្ញុំផ្ទាល់នៅក្នុងការធ្វើដំបងដំបងគឺមានតែខ្លួនឯងផ្ទាល់ទេទាំងគំនិតទាំងការធ្វើទាំងការថតគឺមានតែខ្លួនឯងដូច្នេះហើយអ្នកទាំងអស់គ្នាក៏ដូចជាខ្ញុំខ្ញុំក៏ដូចជាអ្នកទាំងអស់គ្នាដែរកុំឲ្យអាបញ្ហាមួយនឹងវាប្រឈប់យើងពីការចាប់ផ្ដើមអ្វីមួយដែលអស្ចារ្យសម្រាប់ជីវិតយើងណាអ្នកទាំងអស់គ្នាមិនមានអ្នកជួយយើងប៉ុន្តែយើងអាចជួយខ្លួនឯងបានហើយមិនមានអ្នកជឿយើងយើងអាចជឿខ្លួនឯងថាយើងអាចធ្វើបានហើយខ្ញុំក៏ជឿថាអ្នកទាំងអស់គ្នាអាចធ្វើបានដូចគ្នាសម្រាប់ចំណុចចុងក្រោយនេះវាអាចមិនត្រូវចំពោះមនុស្សគ្រប់គ្នាទេប៉ុន្តែវាក៏មនុស្សភាគច្រើនក៏មានគំនិតបែបហ្នឹងដែរគឺការចង់បានលទ្ធផលលឿនពេករឿងខ្លះវាអាចប្រើពេលរយៈពេល5ឆ្នាំ6ឆ្នាំប៉ុន្តែយើងធ្វើតែ2 3ខែឬមួយក៏1ខែអីយើងក៏បោះបង់អាហ្នឹងក៏វាអាចជាបញ្ហាដល់ខ្លួនយើងផងដែរនៅពេលដែលយើងចង់កសាងឬមួយក៏ធ្វើអ្វីមួយដែលជារឿងសំខាន់ហើយធំវាត្រូវការទាមទារនៅភាពអត់ធ្មត់ខ្ពស់យើងត្រូវតែដូច្នេះហើយជំនាញនៅក្នុងការអត់ធ្មត់នេះយើងគួរតែមាននៅក្នុងខ្លួនសម្រាប់មនុស្សគ្រប់គ្នាផងដែរមួយថ្ងៃហើយយើងនិយាយតែពីបញ្ហាឥឡូវនេះយើងមកនិយាយអំពីហេតុអ្វីបានជាយើងគួរតែចាប់ផ្ដើមហើយវាមានអត្ថប្រយោជន៍អីខ្លះដល់យើងសម្រាប់ការចាប់ផ្ដើមដំបូងដំបូងហ្នឹងរឿងទី1ដែលអ្នកទាំងអស់គ្នាគួរតែដឹងគឺមិនមានអ្វីផ្លាស់ប្ដូរទេរហូតតតែយើងធ្វើអ្វីមួយយ៉ាងដើម្បីផ្លាស់ប្ដូរវាអានេះវាចូលដល់ចំណុចមួយទៀតនេះគឺវាអត់មានសំណាងទេតតែយើងបង្កើតសំណាងលើវាខ្លួនឯងអាហ្នឹងក៏ជា favorite quote របស់ខ្ញុំដែលខ្ញុំធ្វើនៅក្នុងវីដេអូមុនដូច្នេះហើយវាអត់មានអ្វីធ្លាក់ពីលើមេឃមកទេអ្នកនរគ្នាតតែយើងចាប់ផ្ដើមធ្វើវាអ្វីមួយយ៉ាងដើម្បីផ្លាស់ប្ដូរវាទើបការផ្លាស់ប្ដូរវាកើតមានឡើងអ្នកទាំងអស់គ្នាក៏គួរតែគុំមើងងាយនៅការផ្លាស់ប្ដូរទូចទូចណាអ្នកនរគ្នាចំណុចចំពោះការផ្លាស់ប្ដូរទូចទូចនេះវាអាចធ្វើឲ្យលទ្ធផលឬមួយក៏ជីវិតយើងវាផ្លាស់ប្ដូរក្លាយទៅជារឿងធំបានតែមនុស្សភាគច្រើនអត់អញ្ចឹងទេនៅពេលដែលនិយាយដល់ការផ្លាស់ប្ដូរពួកគេតែងតែគិតទៅដល់រឿងធំមួយហើយពួកគេធ្វើតែម្ដងតែវាមិនអញ្ចឹងទេវាអាស្រ័យទៅលើទម្លាប់នៃការផ្លាស់ប្ដូររបស់យើងដែរយើងផ្លាស់ប្ដូរទូទូជារាល់ថ្ងៃនោះលទ្ធផលវានឹងគួបផ្សំគ្នាទៅជារឿងធំសម្លឹងទៅដល់ចំណុចមួយទូចដែលយើងអាចធ្វើអ្វីមួយយ៉ាងដើម្បីផ្លាស់ប្ដូរជីវិតយើងអានោះនៅពេលដែលយើងធ្វើរឿងទូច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 ជាប្រចាំថ្ងៃរហូតទៅនោះជីវិតយើងនឹងផ្លាស់ប្ដូរជាមិនខានចំណុចមួយទៀតអ្នកទាំងអស់គ្នាសម្រាប់ចំណុចទី2នេះគឺយើងអាចរៀនបានដោយតាមតែរយៈការធ្វើទេនៅពេលដែលយើងធ្វើហើយយើងដឹងកន្លែងដែលយើងធ្វើខុសកន្លែងណាដែលយើងធ្វើត្រូវអានោះយើងនឹងរៀនបានពីវាហើយត្រង់នេះវានឹងផ្ដល់ឲ្យយើងនូវភាពល្អឡើងល្អឡើងបន្តិចម្ដងបន្តិចម្ដងតាមរយៈការធ្វើរបស់យើងចំពោះទី3វិញភាពជឿជាក់លើខ្លួនឯងឬមួយក៏ confidence ហ្នឹងវាទទួលបាននៅក្រោយនៅពេលដែលយើងធ្វើវាមិនមែនភាពជឿជាក់លើខ្លួនឯងវាទទួលបានមុនពេលដែលយើងធ្វើទេនៅពេលដែលយើងធ្វើហើយទើបភាពជឿជាក់លើខ្លួនឯងនឹងយើងទទួលបានសម្រាប់ទី4ពេលវេលាវាកន្លងផុតទៅបើសិនជាយើងចាប់ផ្ដើមឬមិនចាប់ផ្ដើមវាតែងតែកន្លងផុតទៅជារឿយរឿយវាអត់ឈប់ចាំយើងទេដូច្នេះហើយយើងមានរឿងអីយើងគួរតែចាប់ផ្ដើមទៅព្រោះឱកាសនៅពេលឱកាសដែលល្អបំផុតគឺពេលនឹងឯងសម្រាប់ចំណុចចុងក្រោយអ្នកទាំងអស់គ្នាបើសិនជាយើងអត់ចាប់ផ្ដើមទេបើសិនជាយើងរងចាំវាបន្តិចម្ដងបន្តិចម្ដងរហូតតតែបាត់បង់ឱកាសនោះនៅពេលនោះយើងនឹងមានការសោកស្ដាយការសោកស្ដាយដែលធំបំផុតសម្រាប់ជីវិតមនុស្សយើងគឺការមិនធ្វើរឿងអ្វីមួយទាំងដែលគិតថារឿងហ្នឹងគឺជារឿងដែលគួរធ្វើប៉ុន្តែយើងមិនបានធ្វើវា so ដើម្បីជាការគោរពដល់ខ្លួនឯងផ្ដល់ឱកាសឲ្យខ្លួនឯងនៅការចាប់ផ្ដើមមួយដែលទូចពីព្រោះតាការផ្លាស់ប្ដូរធំក៏ចាប់ផ្ដើមពីការផ្លាស់ប្ដូរទូចទូចរួមបញ្ចូលគ្នាវាជារឿងដែលល្អនៅពេលដែលយើងធ្វើរឿងមួយមិនល្អឥតខ្ចោះជាជាងការមិនធ្វើអ្វីសោះ so អ្នកទាំងអស់គ្នាចាប់ផ្ដើមនៅចំណុចទូចមួយដែលយើងគិតថាយើងគួរធ្វើនៅក្នុងថ្ងៃនេះហើយឈប់គិតច្រើនឈប់ចាំពេលវេលាដែលល្អឥតខ្ចោះទៅព្រោះពេលវេលាដែលល្អឥតខ្ចោះគឺពេលនេះឯងវិនាទីដែលអ្នកទាំងអស់គ្នាឮសំឡេងរបស់ខ្ញុំនឹង Yep អរគុណច្រើនអ្នកទាំងអស់គ្នា។